បាទមើលប៉ោពីរិតតិចហើយសម្រាប់គូតិចទៀតគឺមានគូសកលមួយដែលបងប្អូនស្គាល់ថាពេជ្របន្ទៃខ្មាំងក៏ធ្វើការប្រកួតដែរពេជ្របន្ទៃខ្មាំងឬក៏បងប្អូនស្គាល់ហើយណាត់សៀកនឹងបាទណាត់សៀកនឹងបាទនឹងប៉ះជាមួយពេញវ៉ាន់ថងបាទសម្រាប់ការប្រកួតសកលអាជីពបាទមុន60បន្តពីគូនេះទៅអញ្ចឹងយើងមកមើលប៉ោភិរិតបាទប៉ោភិរិតប៉ះជាមួយនឹងពិសាយហ្វាប្រកួតចុងក្រោយគឺមុខសុខុយឲ្យស្លាប់ដល់ប្រកួតជឿបាទមិនគួរជឿថាគាត់អាចវាយសុខុយស្លាប់បានបាទចាក់ឆ្វេងមួយរបស់ឌីណាជំនាញរបស់គាត់គឺថាបាទចេះតែច្រឡំឌីណាបាទយាយឌីណាព្រោះថាយើងស្គាល់គាត់មកគឺគាត់យាយឌីណាដល់ពេលគាត់បដូរឈ្មោះអញ្ចឹងយើងចេះច្រឡំតែបងប្អូនក៏អធិស្ឋានដែរព្រោះថាយាយឌីណាក៏ត្រូវបងពិនិត្យក៏ត្រូវគាត់ដាក់ឲ្យឈ្មោះឲ្យត្រូវតាមអត្តសញ្ញាណប័ណ្ណតាមជីជាតិរបស់គាត់គឺប៉ោភិរិតធាក់ទាត់ជើងក្រោយក៏មិនទាន់ដួលបាទដាក់ចិត្តហើយបាទប៉ោភិរិតដាក់ចិត្តហើយប្រពន្ធគាត់ជំរុញទឹកចិត្តផងប្រពន្ធគាត់ជំរុញទឹកចិត្តផងដោយថាបើចូលវិញចូលចោះតែចូលឲ្យខ្លាំងចូលឲ្យខ្សោយបាទពុះមួយបើតាផាត់ចំហខ្លួនឯងថាអាចជួយមួយយាយឌីណាខ្សែតាឌីខ្សែតាដេតបាទសិតតែអ្នកកោះកងហើយសពលរបស់គាត់សិតតែសល្អណាស់បាទការសាច់សល្អកែងទាស់ជើងក្រោមមួយដួលបាទពីភិតសាយហ្វាដាក់ទុកមកជើងក្រោមឌីណាដល់ចូលដាក់ឈ្នះទទួលបាន1លានបន្ថែមទៀតធាក់ឆ្វេងរបស់ឌីណាប៉ោភិរិតចូលវាយទឹកជើងក្រោមមួយរបស់ប៉ោភិរិតបាទមួយជើងនេះចង់ផ្អៀងដែរតែក៏មិនអាចប្រហែសជាមួយភិតសាយហ្វាបាទគេល្អដៃឆ្វេងស្ដាំក៏ទាត់ឆ្វេងរបស់ឌីណាទាត់ស្ដាំរបស់ភិតសាយហ្វាបាទទាត់សងមួយដែរតែកិច្ចផុតធាក់របស់ឌីណាក៏ទាត់ថែមមួយទៀតធាក់ឆ្វេងរបស់ឌីណាអត់ទាន់ចេញកាយទេបាទទឹកទី1ថាក៏មិនទាន់ថ្មីដែរបាទស្រាប់មិនទាន់ចេញកាយទាត់ឆ្វេងមួយរបស់ឌីណាឆ្វេងមួយទាត់តាមចាប់ជើងបានរុញផ្ដួលឡតិចទឹកទី1ក៏មិនសូវស្ទង់គ្នាច្រើនពេញដែរបាទចាប់ទឹកទី1 100លានរៀលគឺ60រង្វាន់ម៉ូតូ Honda Dream 60រង្វាន់ទូរស័ព្ទដៃ iPhone 8បាទ60រង្វាន់និង Carabao 10លានកំប៉ុងបាទអ្នកតាំងស្អាតបាទ5អ្នកក៏ទទួលបានដែរបាទដល់ពេលតែក្រុមការងារ Carabao ចុះទៅដល់កន្លែងគាត់លក់បាទតាំងស្អាតក៏ទទួលបាន Carabao ជួយកែប្រែជីវិតរបស់លោកអ្នកឲ្យក្លាយជាមហាសេដ្ឋីព្រាមបាទទឹកទី2ទាត់ស្ដាំទាត់ទៅទាត់មកដូចគ្នាទាត់ស្ដាំមួយរបស់ប៉ោភិរិតអូយបាទទាត់ល្អមែនតើធាក់ទុកមួយទៀតបាទនេះកីឡាករគុណខ្មែរយើងបច្ចុប្បន្ននេះរត់តែអ្នកទាត់ល្អអញ្ចឹងបាទរត់តែទាត់ល្អអញ្ចឹងបាទទាត់ស្ដាំរបស់ឌីណាយកចង់ខាងកោះកងសម្បូរអ្នកបកែទាត់បិសែរ៉ាដេតអីក៏ល្អទាត់ដែរគឺដំណឹងថាគាត់ចិត្តមកវិញហើយចូលមកទៀតបាច់តែល្អគឺទាត់ឲ្យនឹងកែងបាច់ល្អពីរហ្នឹងគឺឆាប់ល្បីបាទឆាប់ល្បីឆាប់ខ្លាំងហាត់ថែមមកតែកម្លាំងពេញទៅគឺល្អហើយទាត់ស្ដាំមួយរបស់ភិតសាយហ្វាចូលពីប៉ោភិរិតទាត់ស្ដាំរបស់ប៉ោភិរិតទាត់ទៅទាត់មកណាមែនឈរឲ្យគេទាត់បាទគេទាត់3ជើង4ជើងទៅដាក់គេមួយជើងទេទៅមកដូចឌីណាមកល្អនេះចូលមកទៀតបោះចង្គង់ពីភិតសាយហ្វាចាប់តួទល់រៀងខ្លួនលោកយ៉ាងដល់កញ្ញែកទាត់ស្ដាំឌីណាទាត់សងវិញធាក់ជើងស្ដាំរបស់ប៉ោភិរិតទៀតអូយបាទជើងល្អមែនទែនបាទសម្រាប់ប៉ោភិរិតថ្ងៃនេះវាយស្ដាំមកក៏ទាត់កាត់ទៅវិញរបស់ប៉ោភិរិត
ធាក់ឆ្វេងមួយរបស់ប៉ោអភិរិទ្ធធាក់សងរបស់ភិនសាយហ្វាទាត់ឆ្វេងរបស់ប៉ោអភិរិទ្ធទាត់ឆ្វេងទៀតអូយបាទចេញរួចតែម្ដងនេះតាបាច់កាត់បានល្អមែនតើទាត់ស្ដាំហើយក៏ទាត់ស្ដាំសងទាត់ឆ្វេងថែមមួយទៀតចូលហើយក៏ទាត់ទៅចង្គង់របស់ភិនសាយហ្វាតែចាក់បានពីចំហៀងក៏ចង្គង់សងវិញរបស់ប៉ោអភិរិទ្ធភិនសាយហ្វាឆែបអស់ហើយបាទសក់ទៅលើឆែបហ្នឹងមិនវាយរាប់ឆ្នាំអត់ឆែបគ្រូម៉ូតូទាត់ស្ដាំរបស់ប៉ោអភិរិទ្ធវាយស្ដាំសងក៏ទាត់កាត់ទៅវិញស្ដាំរបស់ប៉ោអភិរិទ្ធទាត់ថែមមួយទៀតអូយល្អមែនតើបោះកែងទល់ជង្គង់ដោះរៀងខ្លួនចប់ទឹកទី2និងចុងក្រោយអរគុណដល់ Mr. Beauty Shop ទឹកទី3គុណខ្មែររបស់យើងបាទគឺប៉ោអភិរិទ្ធបាទកីឡាករបុគ្គលខៀវបាទមកពីប្រទេសថៃបោះជង្គង់សងគ្នាម្នាក់មួយបាទជង្គង់ភិនសាយហ្វាជង្គង់ប៉ោអភិរិទ្ធសងជង្គង់ស្ដាំទៅវិញឆ្វេងគង់ថែមមួយទៀតអូយទាត់ស្ដាំរបស់ប៉ោអភិរិទ្ធធាក់ឆ្វេងមួយទាត់បោះជង្គង់មួយលឹបបាទល្អមែនតើបោះកែឆ្វេងមួយទៀតរបស់ប៉ោអភិរិទ្ធជង្គង់ភិនសាយហ្វាសងផ្ទាស់ព្រៀងបែជង្គង់ភិនសាយហ្វាចូលពីប៉ោអភិរិទ្ធធាក់ឆ្វេងមួយចូលកដាលដើមទ្រូងតែម្ដងមកជើងទៀតបាទទាត់ស្ដាំដល់ភិនសាយហ្វាសងស្ដាំទៅវិញរបស់ប៉ោអភិរិទ្ធដាក់មួយទៀតរបស់ប៉ោអភិរិទ្ធទាត់ឆ្វេងមួយវាយស្ដាំសងចូលបោះកែឆ្វេងរបស់ប៉ោអភិរិទ្ធចាប់គ្រាជង្គង់ទៅជង្គង់មកទាស់បានហើយក៏វាយជង្គង់ថែមរបស់ប៉ោអភិរិទ្ធចូលទៅបោះជង្គង់សងជង្គង់ទល់ជង្គង់ពីមុនមកកីឡាករថៃច្រើនណាស់ដែលខ្លាចកែងបាទប៉ោអភិរិទ្ធនេះដល់ចំនួនគាត់លេងខ្សែក្បាត់បាទទាត់ស្ដាំរបស់ប៉ោអភិរិទ្ធទាត់ស្ដាំហើយក៏ទាត់សងទាត់ទៅផុតវាយស្ដាំរបស់ប៉ោអភិរិទ្ធពេញលោមែនតើជ្រៃអត់អាចដួលដាក់ពង្រឹងចំហជង្គង់ក៏មិនអាចជង្គង់កាច់ក៏មិនអាចកាច់ដើរចូលតិចទាត់ឆ្វេងរបស់ប៉ោអភិរិទ្ធវាយស្ដាំរបស់ភិនសាយហ្វាក៏ទាត់កាត់ទៅវិញទាត់ស្រាយឆ្វេងស្ដាំបោះជង្គង់មួយទៀតរបស់ប៉ោអភិរិទ្ធអូយបាទមកឈុតនេះល្អមែនតើអត់ធាក់ទៅបោះសងទៅវិញទាត់ស្ដាំរបស់ភិនសាយហ្វាទាត់ស្ដាំសងទាត់ខាងក្រោមចាប់ជើងបានបេះកែរបស់ប៉ោអភិរិទ្ធអូយបាទកន្លែងនេះបើត្រូវវិញទៅនីតែស្លាប់គាត់ថាកម្លាំងនៃការចាប់ហើយបោះកែទៅហ្នឹងគឺធ្ងន់បាទដោយការភិនសាយហ្វាវាយកំពុងចឹងអូយបាទមកជើងនេះចូលដល់កញ្ចឹងកធាក់ថែមមួយទៀតអូយសាយហ្វាមិនអាចជួបទេមិនអាចជួបប៉ោអភិរិទ្ធទេឥឡូវថ្ងៃនេះជួបហើយឆ្វេងទាត់ស្ដាំរបស់ប៉ោអភិរិទ្ធបោះជង្គង់មួយទៀតគង់ឆ្វេងថែមមួយទៀតទាត់ឆ្វេងរបស់ប៉ោអភិរិទ្ធទាត់ស្ដាំសងរបស់ភិនសាយហ្វាស្ទុះចូលទៅទាត់ឆ្វេងកាត់បានទៀតឲ្យវាយស្ដាំបោះជង្គង់ស្ដាំសងឆ្វេងទៅបោះជង្គង់អត់កែឆ្វេងចាប់ក្រៀកខាងក្រោមចូល
จับรองนี้ตัวไก่ข้างกรอบอัดไว้ตัวช่วยระบบพิษสายฟ้าอัดแทะสนามระบบดีนะโอ้ยบาดตุ้มจะกุ้งตรังดิไก่มวยหลังตุ้มจะกุ้งได้ไอ้เด้มันตั้งแต่ละอัลเลยก็เต้าเด้แต่มันไม่เคยไปได้อัดตัวสนามมวยดีระบบปาพิรัตตัวจะกุ้งตัวข้างกรอบอัดอ้อยดูเด้มากระบายกีฬาจังดูอะไรไปยังใจหลังใจดูจราไปอะไรนี่นาระยมทัวร์อะไรดูจะมือไปสนามลับพอดจับเคลียอะไรเด้เจ้าละเทียดไปสนามตัวสนามมันบ่ปาเพรัตเจ้าละเป็นตัวสนามมันบ่พิษสายฟ้าไปสนามโอ้ยบามาโจสนามโจจับไก่แทนมวยเตี้ยโอ้ยมันจะซาบันมันเต้บาสรับเปาพิรัตบาตรวจมาเชิงโจกจังก็บันไม่แค่อาสามแทนมวยเตี้ยมาเชิงนี่บาจันโจทวนยังไงไอ้จะสลับกันมาลองตดมันพูดล้อแมนเตนเอาละเตี้ยไปสนามตดเวงแค่แทนมวยเตี้ยบามือเตอร์กลาก็แต่ตดล้อคือปะโจไว้แมนเตนดีนะก็ตัวพองก็กัดพองยังที่ประบาทเอาไว้ดาวก่อนนะไม่ใช่làก็ไว้ได้ยังแต่แค่จวดคือไว้ดาวยังดีนะก็เจ๊ไว้จวดจรานั่นคือรอแมนเต้นจวดทางกลางเตียจวดสนามรับพิสัยฟ้าโจน้ำปักไก่ช่วยมันไก่ช่วยนี่จังปั้นแหละนะครับไปแทะสนามมวยเตียระเบิดเป่าพิรัตแทะช่วยสั้นแทะทุบมวยเตียนแทะจงกรายจับตึกตีบูอัดใบซอได้ยืนก็มันจะซาได้บาการนอบายืนคืนไปรอยังมันจะซาบายืนมันจะเลือกยืนเรียบร้อยเองถ้าชอมยังมองบาผิดสายพาจะบางโปรยบาตึกปรำนี่โปรยเบอร์เตอร์คือดีนะก่อนเป็นเปรียบจะตบbỏไปเลยก่อนเราเจงไก่พองแล้วการเจงไก่ไปคือกินดังบากินดังจังคือไปดาล้อดาเริ่มประตูบ้านฉันคือตัวยังไงมีพระบาโจไรบายังไปไก่ไปประสันเจงไก่ตอนหลังคือสลับมันชัดเนี่ยตัวขางกลางมาดูตัวช่วยมือเตี้ยปิ่งหล่อนาไปสนามระบาพิษสายฟ้าแทะช่วยมือเตี้ยทำได้พิษสายฟ้ากับทนนะมาไปมือสักคนให้ตุ้มแก้วนาสลับไปซะกับทำได้นึงตีมากุ้งมือเตี้ยระบาเป่าพิรัตกุ้งแจกใจไปข้างกลอยทำไงนี่ติดสวรรค์กรีมาเอาตักหันกองโดยกันเลยเรียมชั่วโมงตัวไปช่วยตัวสนามระบาปาพิรัตโจเด็ดไก่ช่วยสนามจะโกงมือดีระบาปาพิรัตจะโกงเต็กปาพิรัตก็โตปาจานทรอมเบอร์ก่อนเบอร์มาคือกอดพิจารก่อนไปไก่สนามแล้วก็โตมาไก่ช่วยตัวเด็กเราก็โตโดนตบล้อมในกาไปออกไก่สนามเนี่ยปาพิรัตซาพระไปจังแล้วไก่บาดไปเดียนเนี่ยไก่บาดจังตาพิษสายฟ้าก่อนเลยแต่ละตกเลยสมเตาเลยรวยยังอันนั้นมาเยอะยังสุดสับเตาเลยรวยโจมาบอกเติมรวยตอนนี้แต่ละไตซันแทะสนามมวยเตี้ยช่วยจับตัดสนามมวยเตี้ยมาปาพิรัตโจมาเป็นพิษสายฟ้าตัวจบเพื่อไอ้ปาพิรัตการปาตัวเองการตายกำลังกันเลยสาวประมาณเดียวนี้แต่ว่าสาวประมาณวิ่งเดียวนี้
អត់ខៈអាចវិញទេរបស់ប៉ាភិរិទ្ធអ្នកឲ្យទឹករបស់ប៉ាភិរិទ្ធទឹកបានគ្រីថាបានហើយបាច់ចូលពេកទេព្រោះថាសល់វិនាទីចុងក្រោយបាទខ្មោយបាទ5ទឹកបានកន្លងផុតទៅបាទជក់ចិត្តដែរទេបងប្អូនបាទតាមរយៈជ័យជំនះដោយឯកច្ឆន្ទក៏សូមអបអរសាទរដល់កីឡាករបង្គោលក្រហម